Tablet គឺជា ឧបករណ៍ អេឡិចត្រូនិក ថ្មី មួយ ប្រភេទ ទៀត ដែល មនុស្ស សម័យ នេះ និយម យក មក ប្រើ ប្រាស់ តាម ខ្លួន ព្រោះ អី វា អាច ឲ្យ យើង ប្រើ ចំនួន មុខ ងារ smartphone ក៏ បាន និង មុខ ងារ computer ក៏ បាន នេះ គឺ ជា tablet ថ្មី មួយ model ទៀត របស់ Singtech ដែល វា មាន រូប រាង តូច ល្មម ក្នុង ការ ទុក ដាក់ តាម ខ្លួន ហើយ លក្ខណៈ សម្បត្តិ របស់ វា ក៏ មធ្យម គ្រប់ គ្រាន់ ក្នុង ការ ប្រើ ប្រាស់ ទូទៅ ផង ដែរ Sapphire iTab Lite មាន អេក្រង់ ធំ 7 inch ប្រភេទ IPS LCD មាន កម្រិត រូបភាព ច្បាស់ 1024x600 pixel RAM របស់ វា មាន ទំហំ 1 GB CPU MediaTek Quad Core មាន ល្បឿន 1.3 GHz អង្គ ផ្ទុក ទិន្នន័យ ក្នុង ម៉ាស៊ីន មាន ទំហំ 4 GB និង អាច បន្ថែម អង្គ ផ្ទុក ទិន្នន័យ ខាង ក្រៅ បាន ដល់ ទៅ 32 GB ចំពោះ កាមេរ៉ា ខាង ក្រោយ របស់ វា មាន ទំហំ 5 មេហ្គាពិក្សែល អម មក ជាមួយ នឹង ភ្លើង ជំនួយ អាច ថត យក រូប ភាព បាន ល្អ ក្នុង កម្រិត មធ្យម រី ឯ កាមេរ៉ា ខាង មុខ វិញ មាន ទំហំ 0.3 មេហ្គាពិក្សែល និង មុខ ងារ ជំនួយ ក្នុង ការ ថត មាន អត្ថ ប្រយោជន៍ មួយ ចំនួន ផង ដែរ កម្លាំង ថ្ម របស់ iTab Lite មាន ទំហំ ត្រឹម តែ 3000 mAh នោះ ទេ មិន សូវ ជា ធំ ប៉ុន្មាន ឡើយ ប៉ុន្តែ យើង អាច ប្រើ ប្រាស់ បាន យូរ គួរ សម ដែរ ដោយ សារ កម្លាំង ម៉ាស៊ីន របស់ វា នៅ កម្រិត មធ្យម ដូច នេះ វា មិន សូវ ជា ប្រើ ប្រាស់ ធម្មពល ថ្ម ច្រើន ឡើយ iTab Lite 700L ដំណើរការ ដោយ ប្រព័ន្ធ ប្រតិបត្តិការ Android Jelly Bean 4.2.2 ចេញ ពី ប្រអប់ ស្រាប់ ការ ប្រើប្រាស់ ផ្ទៃ interface ប្លែក ខុស ពី tablet ដទៃ ទាំង home screen menu ផ្ទាំង បង្ហាញ ដំណឹង ហើយ វា ក៏ មាន ភ្ជាប់ មក ជាមួយ នឹង ពុម្ព អក្សរ ខ្មែរ និង ក្តារ ចុច ខ្មែរ ស្រាប់ ផង ដែរ យើង ក៏ អាច ធ្វើ ការ ប្រើ ប្រាស់ SIM card ចំនួន 2 លើ tablet នេះ ដើម្បី ធ្វើ ការ ហៅ ទូរស័ព្ទ ចេញ ទទួល ចូល ផ្ញើ សារ និង ប្រើ ប្រាស់ internet ជា ដើម រចនាបថ របស់ tablet នេះ យើង សង្កេត ឃើញ ថា វា មាន ភាព ស្រស់ ស្អាត និង ប្លែក យ៉ាង ដែរ ដល់ ផ្ទៃ ខាង ក្រោម របស់ វា ប្រើ ប្រាស់ លោហៈ ធាតុ រឹង រី ឯ ខាង ក្រោយ វិញ ស្រោប ដោយ plastic ពណ៌ ទឹក ប្រាក់ សរុប សេចក្តី មក iTab Lite គឺ ជា tablet កម្រិត មធ្យម មួយ ទៀត របស់ ក្រុម ហ៊ុន Singtech ដែល យើង អាច យក ទៅ ប្រើ ប្រាស់ ទូទៅ បាន ដូច ជា ការ លេង internet មើល video និង លេង game ជា ដើម iTab Lite 700L នេះ ចាប់ផ្ដើម មាន លក់ នៅ ក្នុង ប្រទេស កម្ពុជា យើង ហើយ ជាមួយ នឹង តម្លៃ 159 ដុល្លារ ដែល នេះ គឺ ជា តម្លៃ ដ៏ សមរម្យ មួយ ស័ក្តិសម នឹង លក្ខណៈ សម្បត្តិ របស់ វា